ជំរាបសួរប្រិយមិត្តទាំងអស់គ្នានេះគឺជាបទយកការមួយរបស់សុកគេដែលនិយាយអំពីការជួយសង្គ្រោះអ្នកលង់ទឹកហើយនេះគឺជាបទយកការមួយដែលគេថតជាក់ស្ដែងរឿងពិតៗដែលកើតនៅសមុទ្រនៅសុកគេដែលមានអ្នកជួយរងចាំសោយស្រង់សង្គ្រោះអ្នកលង់ទឹកនៅនឹងឆ្នេរសមុទ្រតែម្ដងអញ្ចឹងខ្ញុំនឹងធ្វើការបកស្រាយក៏ដូចជាធ្វើការបកប្រែទៅលើអត្តន័យក៏ដូចជារូបភាពជាមួយនឹងសំឡេងរបស់វីដេអូនេះដែលនឹងមានបន្តបន្ទាប់រយៈពេលហែជា8ទៅ9នាទីខាងមុខនេះដូច្នេះហើយសូមជួយshare ក៏ដូចជាចែករំលែកចំណេះដឹងដល់អ្នកគ្នានេះគឺជា God Tower យើងប៉មសង្គ្រោះមានមនុស្សម្នាក់បានរត់ទៅហៅអ្នកដែលប្រចាំការនឹងប៉មហ្នឹងថាមានអ្នកប្រហែលជាមានអ្នកលង់ទឹកដូច្នេះហើយគេបានតាក់ទងគ្នាហៅអ្នកជួយសង្គ្រោះជីវិតភ្លាមៗហ្នឹងដើម្បីទៅជួយសង្គ្រោះនៅកន្លែងលង់ទឹកហ្នឹងវាប្រហែលជាចម្ងាយមួយកន្លះគីឡូម៉ែត្រដែលពីអាយានជំនីអាម៉ូតូហ្នឹងជិះទៅកន្លែងហែកកៅដងគ្រោះហ្នឹងគេបានតាក់ទងសួរគ្នាថាមានរឿងអីកើតឡើងប៉ុន្តែអ្នកនៅប៉មមិនដឹងច្បាស់ទេថាមានរឿងអីកើតឡើងគេចាំមើលសិនប៉ុន្តែមានរថយន្តទឹកទៅសង្គ្រោះអ្នកដែលនៅកន្លែងណាគេហៅហ្នឹងសង្គ្រោះពីកន្លែងលង់ទឹកហ្នឹងគេថាពួកគេប្រហែលជាត្រូវការម៉ាស៊ីនឆក់បេះដូងហើយគេថាឈប់សិននាំគាត់ឲ្យផុតពីទឹកសិនចាំយើងសង្កត់បន្តទៀតនាំគាត់ឲ្យចេញផុតពីទឹកសិននាំគាត់ឲ្យផុតពីទឹកសិនលឿនឡើងលឿនឡើងអូខេអូខេយើងដាក់គាត់នៅទីនេះហើយអញ្ចឹងបងប្អូនសូមពិនិត្យមើលសកម្មភាពជួយសង្គ្រោះរបស់អ្នកនៅស្រុកគេគឺចាប់ដើមលើកអ្នកជំងឺពីលើផ្ទៃទឹកគឺគេសង្កត់ទ្រូងមុនគេសង្កត់ទ្រូងហើយមានក្រុមអ្នកដទៃទៀតចាប់ដើមអូខេគឺយកគាត់សង្គ្រោះអ្នកលងទឹកនោះឲ្យចេញពីផុតពីទឹកបន្ទាប់មកការងារដែលធ្វើមុនគេគឺសង្កត់ទ្រូងព្រោះថាគេបានមើលគេបានបញ្ជាក់ថាគាត់អត់មានចង្វាក់ដង្ហើមទេក៏ដូចជាអត់មានចង្វាក់ជីបចរដូច្នេះហើយនៅពេលដែលអត់មានជីបចរយើងត្រូវសង្កត់ទ្រូងមុនគេសង្កត់ទ្រូងទន្ទឹមនៅពេលសង្កត់ទ្រូងហ្នឹងមានអ្នកពិនិត្យឆ្លៃដង្ហើមមើលមានអីស្ទះក្នុងដង្ហើមហ្នឹងអត់ហើយគាត់កំពុងតែញាត់អាប្រដាប់ដើម្បីបើកឆ្លៃដង្ហើមទៅលើអ្នកជន់រងគ្រោះហ្នឹងដល់ឡែកម៉ាស៊ីនឆក់បែកដងគឺនៅក្នុងប៉មគឺអត់បានយកទៅតាមខ្លួនទេអញ្ចឹងពួកគេកំពុងតាក់ទងនេះដើម្បីយកម៉ាស៊ីនឆក់បែកដងទៅភ្លាមឃើញទេគឺគេញុកប្រដាប់អានេះដើម្បីបើកផ្លូវដង្ហើមហើយមានប្រដាប់ផ្លុំមាត់បើមិនជាយើងមានប្រដាប់ផ្លុំមាត់នេះយើងអាចផ្លុំមាត់ផ្ទាល់បានផងដែរជនឯសារតែអ្នកដែលនៅប្រចាំការនៅប៉មនេះគាត់អត់អាចចាក់ចេញពីប៉មបានទេព្រោះគាត់នៅត្រូវប្រចាំការអញ្ចឹងគាត់បានឲ្យអ្នកដំណើរដែលនៅជិតហ្នឹងយកប្រដាប់ឆក់បេះដូងនេះយកទៅឲ្យកន្លែងសង្គ្រោះជាបន្ទាន់
ចឹងនៅពេលដែលអ្នកជំងឺអត់មានជីពចរការសង្កត់បេះដូងសង្កត់ទ្រូងគឺជាវិធីសាស្ត្រតែមួយគត់ដើម្បីជួយសង្គ្រោះជីវិតឥឡូវនេះជនរងគ្រោះបានមើលទៅស្លាប់រយៈពេល3នាទីហើយដែលយើងមើលមិនមានជីពចរចឹងនៅក្បែរហ្នឹងមានគ្រូពេទ្យគេហៅថាគ្រូពេទ្យសណ្ដំណាគាត់ចូលមកជួយធ្វើការសង្គ្រោះហ្នឹងដែរព្រោះជឿទៅគ្រូពេទ្យសណ្ដំជាគ្រូពេទ្យមួយដែលធ្វើការងារនៅខាងផ្លូវដង្ហើមក៏ដូចជាជីពចរហ្នឹងដែរយើងបានឃើញហើយម៉ាស៊ីនឆក់បេះដូងបានមកដល់ហើយអញ្ចឹងគាត់ចាប់ដើមបិទម៉ាស៊ីនឆក់បេះដូងទៅលើសន្ទះទ្រូងរបស់អ្នកជំងឺសូមបញ្ជាក់ថាម៉ាស៊ីនឆក់បេះដូងហ្នឹងគឺជាម៉ាស៊ីនស្វ័យប្រវត្តិអញ្ចឹងដល់ពេលដែលបិទលើទ្រូងវាចាប់ដើមធ្វើការវិភាគទិន្នន័យទៅលើបេះដូងហើយវានឹងប្រាប់យើងថាតើគួរឆក់នៅមួយក្រោយគួរបន្ត CPR អញ្ចឹងទន្ទឹមនឹងពេលអ្វីសំខាន់បំផុតគឺការសង្កត់ទ្រូងឲ្យបានជាប់អត់មានឲ្យលែងទេអញ្ចឹងដល់ពេលនេះម៉ាស៊ីនកំពុងតែធ្វើការវិភាគទោះបីជាអ្នកណាក៏ដោយហាមប៉ះពាល់អ្នកជំងឺអញ្ចឹងម៉ាស៊ីនឆក់ឬមិនឆក់គឺវានឹងប្រាប់យើងថាវាគួរតែឆក់ឬអត់អូខេម៉ាស៊ីនបានឆក់រួចហើយជាសំណាងល្អគាត់បានគាត់មានជីពចរឡើងវិញអញ្ចឹងនៅពេលដែលអ្នកជំងឺមានជីពចរឡើងវិញការសង្កត់ដើមទ្រូងត្រូវបានបញ្ឈប់ព្រោះថាការសង្កត់ដើមទ្រូងគឺគោលបំណងដើម្បីជំនួសទូនីតិរបស់បេះដូងនៅក្នុងការចម្បាច់ឈាមអញ្ចឹងនៅពេលនេះគាត់មានជីពចរឡើងវិញមានបេះដូងគាត់ដើរឡើងវិញហើយអ្វីដែលយើងគួរប្រយុទ្ធបារម្ភបំផុតគឺផ្លូវដង្ហើមរបស់គាត់ដើម្បីបញ្ជូនខ្យល់យើងឃើញថាអ្នកនៅជុំវិញនោះកំពុងតែតែដៃអបអរសាទរនឹងការជួយសង្គ្រោះជីវិតរបស់ក្រុមសង្គ្រោះជីវិតនេះអញ្ចឹងដោយសារតែជីពចរគាត់មានហើយមានន័យថាបេះដូងគាត់ដើរហើយដូច្នេះហើយយើងមិនត្រូវសង្កត់បេះដូងទៀតទេគឺយើងពិនិត្យមើលទៅផ្លូវដង្ហើមបន្តឲ្យខ្យល់អុកស៊ីសែនទៅឲ្យគាត់បើសិនជាយើងអត់មានអីទេយើងអាចផ្លុំមាត់អញ្ចឹងដោយសារតែជីពចរមានហើយចឹងយើងត្រូវតែដាក់គាត់ផ្អៀងមកចំហៀងដែលយើងហៅថាដំណេកសវត្ថភាពដើម្បីឲ្យរស់ slash នឹងមួយក៏កាក់សំណល់ដែរនៅក្នុងមាត់អាចហូរចេញមកក្រៅទន្ទឹមនឹងហ្នឹងក៏យើងបន្តផ្ដល់ខ្យល់អុកស៊ីសែនទៅឲ្យគាត់ផងដែរបើសិនជាអត់មានអានេះទេយើងអាចឲ្យផ្លុំមាត់ផងដែរបើសិនជាគាត់អាចដកដង្ហើមខ្លួនឯងយើងអនុញ្ញាតឲ្យគាត់ដកដង្ហើមខ្លួនឯងបានក៏មិនភ្លេចដែរយើងត្រូវតាក់ទងហៅឡានពេទ្យជាបន្តនៅពេលដែលយើងជួយសង្គ្រោះនោះទ្វីបតែយើងបានសង្គ្រោះគាត់ឲ្យរួចផុតជីវិតដំបងមកក្រោយប៉ុន្តែគាត់អាចមានផលវិបាកក្រោយពីការលង់ទឹកដូចជាការបង្ករោគទៅលើសួតឬមួយក៏អាចជំងឺខ្សែបេះដូងដោយសារតែការលង់ទឹកផងដែរដោយសារតែគាត់លង់ទឹកទៅយើងអត់ដឹងថាគាត់បានប៉ះពាល់ទៅដល់អ្វីខ្លះទេដូច្នេះហើយការថែរក្សាក៏ដូចជាការថែរក្សាកន្លែងផ្សេងៗទៀតយើងត្រូវតែថែរក្សាព្រោះតែយើងអត់ដឹងថាគាត់មានរបួសនៅកន្លែងណាខ្លះទេយើងមើលទៅមើលសកម្មភាពករបស់គាត់គឺគេទប់កគាត់ជាប់អត់ឲ្យមានការងាកទេបើសិនជាងាកចៃដន្យបើសិនជាកគាត់បាក់ស្រាប់អញ្ចឹងគាត់អាចស្លាប់ភ្លាមភ្លាមនៅពេលហ្នឹងយើងឃើញហ្នឹងគេទប់កជាប់គឺនិយាយថាកនៅត្រង់មានអ្នកទប់ពីក្រោមអ្នកទប់ពីចំហៀងគឺអត់ឲ្យងាកកទេពេលនេះក្រុមសង្គ្រោះបន្ទាន់របស់មន្ទីរពេទ្យបានមកដល់អ្នកដែលនៅទីកន្លែងនេះគាត់ report ផ្ដល់ព័ត៌មានទៅឲ្យអ្នកដែលទើបនឹងមកដើម្បីដឹងព័ត៌មានគេចាប់បានយកក្តារសមត្ថភាពទៅឲ្យគាត់ក្តារនេះមាន
អាស្រៈប្រយោជន៍ទី1ទប់ខ្លួនក៏ដូចជាទប់ឆ្អឹងខ្នងរបស់គាត់ទន្ទឹមនឹងដូចខ្ញុំបានប្រាប់ចឹងគេបាន put on collar មានន័យថាទប់កកុំឲ្យមានការផ្អៀងឬងៀកព្រោះថាយើងអត់ដឹងថាគាត់មានរបួសកឬអត់នៅពេលដែលគាត់លង់ទឹកហ្នឹងដូច្នេះហើយនៅពេលនេះគឺគេចាប់ដើមដឹកជញ្ជូនគាត់ទៅមន្ទីរពេទ្យទៅឡាន8ហើយដឹកទៅមន្ទីរពេទ្យដើម្បីធ្វើការព្យាបាលបន្តអញ្ចឹងអ្នកទាំងអស់គ្នាអាចឆែកមើលកម្មវិធីសង្គ្រោះបន្ទាន់តាក់ទងជាមួយនឹងការសង្គ្រោះភ្លាមភ្លាមដោយនៅលើ YouTube យើងហៅថា Bondi Rescue Season ណាវាមានច្រើនណាវាមានកម្មវិធីមានវីដេអូពិតពិតច្រើនតាតាការជួយសង្គ្រោះនៅស្រុកគេនៅនឹងតាមមកសមុទ្រហ្នឹងតាមមានអ្នកចាំជួយសង្គ្រោះភ្ញៀវចៃចោលយ៉ាងដូចនេះខ្លះដូច្នេះហើយសរុបសេចក្តីមកការជួយសង្គ្រោះអ្នកលង់ទឹកគឺទី1គឺត្រូវស្វាងអ្នកលង់ទឹកហ្នឹងចេញពីទឹកឲ្យផុតទី2ស្រែកហៅគេជួយណាបើមាននៅស្រុកយើងមិនស្អីមាននិស្សិតពេទ្យមានគ្រូពេទ្យអញ្ចឹងអនុញ្ញាតឲ្យគាត់ចូលមកជួយធ្វើការជួយសង្គ្រោះជាមួយយើងទន្ទឹមនឹងដែរក៏យើងទៅហៅឡានពេទ្យហើយបន្ទាប់មកយើងពិនិត្យមើលតើគាត់មានជីពចរឬអត់មើលជីពចរមុនតើមានជីពចរឬអត់នៅពេលដែលមានជីពចរអត់មានជីពចរទេយើងត្រូវចាប់ដានសង្កត់ទ្រូងសង្កត់ទ្រូងរហូតទន្ទឹមនឹងសង្កត់ទ្រូងមានម្នាក់ទៀតពិនិត្យមើលផ្លូវដង្ហើមមានស្លាយឬមួយមានអីស្ទះនៅក្នុងមាត់ទេបើមិនជាមានស្កឹះចិនស្កឹះចេញទៅហើយយើងផ្លុំមាត់ឲ្យគាត់សង្កត់ទ្រូង15ដងឬមួយក៏30ដងយើងផ្លុំមាត់1ទៅ2ដងទៅតាមប្រភេទនៃការជួយសង្គ្រោះដូច្នេះហើយសង្ឃឹមថាលើកក្រោយទៅការជួយសង្គ្រោះអ្នកលង់ទឹកនឹងមានការលើករលាក់ឬមួយក៏ធ្វើអ្វីខុសពីការជួយសង្គ្រោះអ្នកលង់ទឹកដូចនេះទេសូមអរគុណ